Hello Alo មិត្តភក្តិសុខសប្បាយយើអូយនឹងឯងដល់ហើយនេះហើយឯងមានលុយ50រៀលឯងខ្ញុំខ្ចីសិនមើលហើយមើលខ្ញុំបោះវើយប្របាអះនេះខ្ញុំតល់មែនតើឯងមិនដឹងទៅរកខ្ចីណាគេបានទេមានតហែងឯងមកទៅអ្នកអាចជួយខ្ញុំបានហើយចាំស្អែកខាងស្អែកឲ្យខ្ញុំសងវិញអឺមានអីបានតើមកយកមកអូឯងមានអីជិះមកពីណាហើយជួយជិះយកមកឲ្យតិចមកបើមិនចឹងដាក់តាមវិញក៏បានដែរហើយចេញថ្លៃសេវាឲ្យផងឲ្យលឿនណាកុំឲ្យចាំយូរពេកអឡូអឺហើយមានលុយនៅអញអស់លុយចាយនេះអត់តាន់មានទេចាំស្អែកខាងស្អែកអីទៅមកចៃហើយមានលុយនៅវិញឆ្កល់ហ្នឹងនេះធ្វើដូចមនុស្សមិនដែលស្គាល់គ្នាឲ្យខ្លាញ់រត់មែនលុយប៉ុណ្ណឹងសងតែពេលមានអញសងឯងចាំស្អែកខាងស្អែកបានអត់បើអត់បានទេអញដឹងធ្វើម៉េចដែរព្រោះថ្ងៃហ្នឹងអត់តាន់មានលុយទេហឡូពួកម៉ាហើយមានលុយនៅអឺអត់តាន់មានទេពួកម៉ាអើយចាំមើលស្អែកខាងស្អែកណាណ៎ហើយបើសិនជាមានបញ្ហាមុខមុនមុខជាប់មុខអាចរុយមុខខ្មោតបុកប្រហោងមុនទូចមុនធំនិយាយតែអត់មានបញ្ហាពាក់ព័ន្ធជាមួយនឹងផ្ទៃមុខចាំបានមុខសស្អាតភ្លឺលោកកុំភ្លេចជាមួយនឹងផលិតផល DD Skin Care ធានាគុណភាពគឺថាប្រើតែ2សប្តាហ៍ឃើញលទ្ធផលតែម្ដងបើសិនជាចាប់អារម្មណ៍អាចទាក់ទងមកកាន់លេខទូរស័ព្ទ010 718 781 010 233 69 6267 6607និង0774355000ឬមួយក៏អាចឆាតមកកាន់ Facebook Page DD Skin Care by Baby D ក៏បានដែរចុងខោចុងនិយាយថាស្វែងមិត្តភក្តិទាំងអស់គ្នា